นิติประวัติศิลปกรขมายสลับแดงกันแหงมองจูมแทงเตรเจ้าในตราบหรือทลาบินในจังเชียงเรียงในใส่ในหาพ่อภูมิเปรียบลุกหนึ่งภูมิทำไมสลบสลับมีจารอเพียงบอดบานนั่งจัดเทียเอาไอ้เจ้าจ้าตกลมใดสุดสดายลูกในสดาประชุมแรงอันตรายเจียเอฟอีจิตติกรุปโอกาสนี้ในที่ประวัติศิลปะกอขมายบานเบิลมาจุบเนี่ยต้องออกคณิตศาสตร์จิตทำไมจิตหายหายสำหรับไทยนี้พยมบาทซิงดาราเนี่ยสร้างชื่อประวัติกับใบนิปุ่นดนตรีกอหนึ่งเนี่ยจำเรียงจึงจ้าซุ่มน้อมมารอมลูกเนี่ยมาตามด่านประวัติในเนี่ยจำเรียงจึงจ้ายังมารูปทิศนู่นคือลูกปิดสมืนនៅពេលនិយាយអំពីឈ្មោះអ្នកចម្រៀងរូបនេះប្រហែលមានអ្នកស្ដាប់តិចតួចប៉ុណ្ណោះដែលបានស្គាល់ព្រោះឈ្មោះរបស់លោកមិនដែលមានប្រព័ន្ធផ្សព្វផ្សាយណាមួយឬមកបង្ហាញឡើយដូច្នេះហើយទើបទាំងស្នាដៃនិងគេឈ្មោះរបស់លោកស្ទើរតែគេភ្លេចអស់ទៅហើយឬអ្នកខ្លះមិនទាំងដឹងផងថានៅចំនួនទស្សវត្សទី60និងទី70នោះមានអ្នកចម្រៀងម្នាក់ឈ្មោះពេជ្រសមឿនឡើយគឺជាទូទៅគេស្គាល់តែលោកស៊ីនស៊ីសមុទ្រលោកអឹងណារីលោកជាសវឿនលោកសុះម៉ាត់លោកអិនយេងលោកមីហុកសេងនិងលោកមាសសមនតែប៉ុណ្ណោះជាការពិតមូលហេតុដែលគេស្គាល់អ្នកចម្រៀងតែនេះគ្រប់គ្រប់គ្នាព្រោះអស់លោកច្រៀងបានច្រើនហើយបន្សល់ទុកគេដំណើរជាមរតកសំនៀងនោះរហូតមកដល់សព្វថ្ងៃដោយឡែកលោកពេជ្រសមឿនដែលអ្នកផងមិនសូវស្គាល់ឬមិនស្គាល់ទាល់តែសោះនោះក៏ព្រោះតែលោកច្រៀងបានតិចតួចហើយចម្រៀងតែនោះទៀតសោតក៏បានបាត់បង់ស្ទើរអស់ទៅហើយដែរគឺសពថ្ងៃយើងរកឃើញចម្រៀងរបស់លោកនៅសេសសល់តែ 2-3 បទប៉ុណ្ណោះក្នុងនោះរួមមានដូចជាបទភរិយាចិត្តចែកមលុបអង្គាបុះនិងបទការចម្ប៉ាខែកជាដាមឡាក់ចំណែកបទចម្រៀងដ៏ល្បីល្បាញតំណាងគេឈ្មោះរបស់លោកកាលពីទសវត្សរ៍ទី60ហើយដែលត្រូវបានគេស្គាល់ទូទៅនោះបានបាត់បង់ទៅហើយនោះគឺបទភូមិអង្គរជ័យលោកពេជ្រសមឿនកើតនៅអំឡុងឆ្នាំ1948ត្រូវនឹងឆ្នាំចរនៅភូមិមាត់ស្ទឹងឃុំស្រងាយស្រុកសៀមរាបខេត្តសៀមរាបគឺនៅជាប់មាត់ស្ទឹងសៀមរាបកណ្ដាលក្រុងសៀមរាបតែម្ដងលោកត្រូវជាកូនទី3ក្នុងចំណោមបងប្អូន7នាក់ដែលសពថ្ងៃនៅរស់រានមានជីវិត5នាក់ចំណាយ2នាក់ទៀតដែលក្នុងនោះមានរូបលោកផងដែរបានស្លាប់បាត់បង់ជីវិតទៅហើយនៅក្នុងរបបប៉ុលពតឪពុករបស់លោកឈ្មោះពេជ្រសមានអាជីពជាអ្នកទាភាសីនៅផ្សារឯម្ដាយរបស់លោកឈ្មោះផែមនហើយយីម៉ាស់មានតួនាទីជាមេផ្ទះកាលពីកុមារភាពលោកពេជ្រសមឿនចូលរៀននៅសាលាបឋមសិក្សាវត្តបូនៅក្នុងទីរួមខេត្តសៀមរាបលោកគឺជាក្មេងណាស់ឧស្សាហ៍ទាំងការសិក្សានិងការងារនៅផ្ទះគឺក្រោយពីការរៀនសូត្រលោកតាំងតែឆ្លៀតជួយធ្វើការងារឪពុកម្ដាយមិនទំនេរអង្គបរិយស្ដាប់រីត្រាជីលើពីនេះលោកមានទម្លាប់ចូលចិត្តដើរជញ្ជាត់ត្រីតាមមាត់ស្ទឹងបឹងអូប្រឡាយសម្រាប់យកមកធ្វើម្ហូបផងនិងក៏ដូចជាការកំសាន្តផងហើយទម្លាប់នេះមិនប្រែប្រួលសោះឡើយបើទោះបីក្រោយមកលោកពេញវ័យនិងក្លាយជាអ្នកចម្រៀងល្បីឈ្មោះក៏ដោយគឺនៅពេលដែលលោកទៅលេងស្រុកម្ដងលោកតែងតែយកឈ្នៀងទៅជញ្ជាត់ត្រីមិនដែលខានរៀងជាងោះរំលើក្នុងស្រោមអារុខាញ៉ាំបាននិយាយអំពីសិល្បៈវិញលោកមាននិស័យចូលចិត្តដូរតន្ត្រីតាំងពីនៅកុមារភាពម្ល៉េះដោយកាលនោះលោកចូលចិត្តច្រៀងតាមបទចម្រៀងនៃសិល្បៈករល្បីៗនៅជំនាន់នោះពិសេសចម្រៀងរបស់លោកស៊ីនស៊ីសមុទ្រតែម្ដងចំណែកសម្លេងរបស់លោកក៏មានទឹកដមពីរោះតាំងពីវ័យក្មេងនោះផងដែរដោយសារមានចំណូលចិត្តតន្ត្រីដូច្នេះហើយទើបការដែលលោករៀននៅថ្នាក់ទី9ចាស់ឬស្មើថ្នាក់ទី3សប្តាហ៍ថ្ងៃដល់ចំនួននោះគេរាប់ថ្នាក់បញ្ច្រាស់លោកពេជ្រសមឿនធ្លាប់បានប្រឡងចម្រៀងកុមារជាលើកដំបូងដែលគេបង្កើតឡើងនៅក្នុងសាលាបឋមសិក្សាក្នុងខេត្តរបស់លោកដែលសប្តាហ៍ថ្ងៃសាលាវត្តបូនោះគេហៅសាលា10មករាហើយកាលនោះលោកបានជាប់ចំណាត់ថ្នាក់លេខ2ប៉ុន្តែពេលនោះគ្រាន់តែជាការប្រឡងកំសាន្តប្រចាំសាលាម្ដងមកកាលប៉ុណ្ណោះមិនបានយកជាផ្លូវការអ្វីទេ
ហើយម្យ៉ាងទៀតលោកក៏នៅវ័យក្មេងនៅឡើយគឺមិនទាន់ចង់ប្រែក្លាយខ្លួនទៅជាអ្នកចម្រៀងអ្វីទេពេលនោះបន្ទាប់ពីប្រឡងជាប់លេខ2នោះហើយលោកនៅតែបន្តការសិក្សាជាធម្មតាប៉ុន្តែនៅក្នុងចិត្តលោកបានគូសដៅនឹងមានក្តីប្រាថ្នាយ៉ាងមោះមុតរួចស្រេចទៅហើយថាថ្ងៃណាមួយលោកនឹងឈោងចាប់យកអាជីពជាអ្នកចម្រៀងនេះឲ្យបានទន្ទឹមនឹងការស្រមៃខ្លាចជាអ្នកចម្រៀងនេះការសិក្សារបស់លោកក៏ចេះតែរីកចម្រើនទៅមុខជានិច្ចគឺលោករៀនឡើងថ្នាក់ជាបន្តបន្ទាប់រហូតដល់កម្រិតអនុវិទ្យាល័យពេលឈានដល់វ័យជំទង់នេះសម្លេងរបស់លោកបានវិវត្តកាន់តែល្អជាងមុនទ្វេឡើងហើយដែលបានធ្វើឲ្យសិស្សរួមសាលាមានការកោតសរសើរនិងចាប់អារម្មណ៍គ្រប់គ្នាជាមួយគ្នានោះមានលោកគ្រូម្នាក់ឈ្មោះម៉ៃរីបានប្រមែប្រមូលឧបករណ៍ភ្លេងបានមួយចំនួនហើយបង្កើតបានវង់ភ្លេងមួយនៅក្នុងសាលាហើយពេលនោះលោកពេជ្រសមឿនអ្នកគេបានស្គាល់ជាទូទៅថាមានសម្លេងពីរោះនោះក៏បានក្លាយជាអ្នកចម្រៀងនៅក្នុងវង់ភ្លេងអូកេសរបស់លោកគ្រូម៉ៃរីនោះតែម្ដងវង់ភ្លេងនេះតែងតែប្រគំលេងក្នុងឱកាសពិធីបញ្ចប់ការសិក្សាម្ដងឬដែលយើងហៅតាមភាសាបារាំងថាពីលបាកងឬជួនកាលលេងក្នុងឱកាសពិធីជប់លៀងផ្សេងៗនៅក្នុងសាលានឹងពេលខ្លះទៀតគេក៏នាំគ្នាទៅប្រគំលេងតាមភូមិស្រុកក៏មានតែយ៉ាងណាក្ដីលោកក៏នៅតែមិនភ្លេចការសិក្សាផងដែរគឺលោកនៅតែប្រឹងសង្វាតរៀនមិនឲ្យឪពុកម្ដាយព្រួយបារម្ភថាលោកឆ្លក់នឹងភ្លេងភ្លេចការរៀនសូត្រនោះទីដោយបានជិះនៅក្នុងវង់ភ្លេងអូកេសរបស់លោកគ្រូម៉ៃរីនេះគឺជាឱកាសឲ្យលោកដុសខាត់ហាត់ពុតសម្លេងទៅតាមបច្ចេកទេសភ្លេងនៅពេលនោះឯងហើយបន្តិចម្ដងសម្លេងរបស់លោកកាន់តែពីរោះទ្វីឡើងថែមទៀតដោយសារមានមូលដ្ឋានគ្រឹះក្នុងការប្រឡូកក្នុងតន្ត្រីតាំងពីនៅស្រុកកំណើតនោះហើយទើបនាំឲ្យលោកបានទទួលជោគជ័យនៅពេលដែលចូលរួមប្រឡងក្នុងពិធីសមាជជាតិថ្នាក់ជាតិនៅពេលក្រោយៗមកនោះហើយដែលបានធ្វើឲ្យក្តីសុបិនរបស់លោកដែលចង់ក្លាយជាអ្នកចម្រៀងនោះក៏បានសម្រេចដូចបំណងបាទលោកអ្នកស្ដាប់ជាទីរាប់អានឱកាសនេះមុននឹងបន្តប្រវត្តិលោកពេជ្រសមឿនតទៅទៀតខ្ញុំសូមលើកចម្រៀងរបស់លោកមកចាក់ជូនកំសាន្តមួយបទសិនតែបទនេះមានចំណងជើងថាផ្កាចំប៉ាខែកដែលលោកច្រៀងឆ្លើយឆ្លងជាមួយអ្នកស្រីកែវសុខានិងដែលជាស្នាដៃនិពន្ធបទភ្លេងនិងទំនុកច្រៀងរបស់លោកមីធីរិតថតផ្សាយវិទ្យុជាតិនៅអំឡុងចុងទសវត្សរ៍ឆ្នាំ1960រួចខ្ញុំបាទសេងតារានិងវិលមកអត្ថាធិប្បាយអំពីប្រវត្តិអ្នកចម្រៀងដែលមានកំណើតមកពីខេត្តសៀមរាបនេះជួនជ្រាបជាបន្តទៀតចំប៉ាខែកស្រីចំឡាយហើយបងញ័រអោឡាកាអើយកាចំប៉ាខែកស្រីចំឡាយហើយបងទូកណៃបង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 
គុំជាភ្លេងបានលោកអ្នកស្ដាប់បច្ចុប្បន្នអន្តរជាតិ RFE ជាទីគោរពសូមបញ្ជាក់ថាពីនេះលោកអ្នកកំពុងតាមដានស្ដាប់នាទីប្រវត្តិសិល្បករខ្មែរហើយដែលយើងកំពុងអត្ថាធិប្បាយអំពីប្រវត្តិរបស់លោកពេជ្រសមឿនហើយឥឡូវនេះខ្ញុំបាទស៊ីនតារានឹងជម្រាបអំពីប្រវត្តិម្ចាស់បាត់ភូមិអង្គរជ័យរូបនេះជូនជ្រាបជាបន្តទៀតនិយាយអំពីមូលហេតុដែលនាំឲ្យលោកខ្លាចជាអ្នកចម្រៀងវិញយើងសូមរំលឹកថយក្រោយបន្តិចថានៅពេលដែលលោកខ្លាចជាអ្នកចម្រៀងនៅក្នុងវង់ភ្លេងអូកេសរបស់លោកគ្រូម៉ៃរីនៅខេត្តសៀមរាបនោះបានធ្វើឲ្យសិស្សរួមសាលានិងលោកគ្រូអ្នកគ្រូមានការកោតសរសើរចំពោះទឹកដមសម្ដែងរបស់លោកជាពុនពីហើយពួកគេបានណែនាំនិងជំរុញឲ្យលោកទៅចូលរួមប្រឡងចម្រៀងក្នុងពិធីសមាជាតិនៅអរិទ្ធនីភ្នំពេញនឹងគីដែលពិធីសមាជាតិនោះគេតែងតែប្ររព្ធធ្វើជារៀងរាល់ឆ្នាំនៅសម័យសង្គមរាស្ត្រនិយមដែលស្ថិតនៅក្រោមការដឹកនាំរបស់សម្ដេចឪព្រះបាទនរោត្តមសីហនុចំនួននោះពិធីសមាជាតិតែងតែប្ររព្ធធ្វើនៅវិលព្រះមេរុឬដែលគេហៅសាមញ្ញថាវិលមេនុគឺស្ថិតនៅខាងជើងព្រះបរមរាជវាំងសព្វថ្ងៃឬនៅចំពីមុខសារមន្ទីរជាតិបច្ចុប្បន្ននេះហើយពិធីសមាជាតិនោះគេប្ររព្ធធ្វើ3ថ្ងៃជាប់គ្នាពិធីសមាជាតិជាវេទិកាជួបគ្នារវាងនិមន្ត ಮಂತ್ರಿ និងប្រជានរាស្ត្រដែលមកពីតាមបណ្ដាខេត្តនានាទូទាំងប្រទេសដែលមានបញ្ហានឹងទុកកង្វល់ផ្សេងៗហើយលើកស្នើមកឲ្យ ಮಂತ್ರಿ ថ្នាក់លើជួយដោះស្រាយលុះពេលយប់គេតែងតែបង្កើតឲ្យមានការប្រឡងចម្រៀងទាំង3យប់ជាប់គ្នាផងដែរគឺគេធ្វើជាប្រចាំឆ្នាំដើម្បីជ្រើសរើសអ្នកមានសមត្ថភាពនិងទឹកដមសម្លេងពីរោះឲ្យក្លាយជាអ្នកចម្រៀងនៅក្នុងវង់ភ្លេងក្រសួងរដ្ឋណាមួយហើយមិនថាសម័យនេះឬសម័យមុនទីមុខរបរជាអ្នកចម្រៀងគឺជាអាជីពដ៏ពេញនិយមមួយរំជួយអរណាស់នៅឡានណាត់កាចិននៅក្មេងនេះជាអំពីលោកពេជ្រសមឿនវិញកាលនោះដោយមានការលើកទឹកចិត្តនិងជ្រោមជ្រែងពីលោកគ្រូអ្នកគ្រូលោកក៏បានសម្រេចចិត្តថាគួរតែសាកល្បងមកប្រឡងនឹងគីដើម្បីវាស់ស្ទង់សម្លេងខ្លួនឯងផងនិងក៏ជាការដកស្រង់បទពិសោធន៍នៅក្នុងការប្រឡងថ្នាក់ជាតិនោះផងក្រោយពីសម្រេចចិត្តច្បាស់លាស់ហើយទើបនៅអំឡុងដើមទសវត្សឆ្នាំ1960គឺប្រហែលឆ្នាំ1963លោកក៏បានឡើងមកភ្នំពេញហើយដាក់ពាក្យចូលរួមប្រឡងចម្រៀងក្នុងពិធីសមាជាតិជាលើកទី1កាលនោះលោកបានលើកបទថ្ងៃមួយឧសភាដែលជាបទដើមរបស់លោកស៊ីនស៊ីសមុទ្រទីជ្រៀងប៉ុន្តែជាលទ្ធផលនៃការប្រឡងលើកដំបូងនេះលោកមិនបានជាប់ចំណាត់ថ្នាក់នឹងគីទីប៉ុន្តែពីនោះទោះបីជាពុំទទួលជោគជ័យក៏មិនបានធ្វើឲ្យយុវជនខាត់សៀមរៀបរូបនេះអស់សង្ឃឹមផងដែរព្រោះកាលនោះលោកនៅក្មេងនៅឡើយហើយលោកបានបដិញ្ញាថានឹងខំប្រឹងប្រែងជាបន្តទៀតគឺនឹងដាក់ពាក្យប្រឡងនៅឆ្នាំបន្តបន្ទាប់ដើម្បីយកចំណាត់ថ្នាក់ឲ្យទាល់តែបានពេលមនរងីបងគ្រប់រីរងអងរាដោយការបដិញ្ញានឹងការតាំងចិត្តនោះនៅឆ្នាំបន្ទាប់គឺនៅអំឡុងឆ្នាំ1964ដោយមានការជ្រោមជ្រែងនិងលើកទឹកចិត្តពីសំណាក់លោកគ្រូអ្នកគ្រូក៏ដូចជាសិស្សរួមសាលាផងនោះលោកពេជ្រសមឿនក៏បានឡើងមកភ្នំពេញហើយដាក់ពាក្យប្រឡងជាលើកទី2ទៀតហើយកាលនោះលោកក៏បានលើកបទចម្រៀងរបស់លោកស៊ីនស៊ីសមុទ្រមួយបទទៀតយកទៅប្រឡងដែលបទនោះមានចំណងជើងថានាវាចាក់កំពុងជាលទ្ធផលនៃការប្រឡងក្នុងឆ្នាំ1964នឹងជាលើកទី2នេះលោកក៏បានឃើញនៅរយៈសម័យដ៏ត្រចះត្រចង់គឺពេលនោះលោកក៏បានជាប់ចំណាត់ថ្នាក់លេខ2លទ្ធផលនេះបានធ្វើឲ្យមិត្តភ័ក្ដិសាច់ញាតិក៏ដូចជាលោកគ្រូអ្នកគ្រូរបស់លោកមានការអបអរសាទរគ្រប់គ្នាហើយចំណែកលោកក៏អររំភើបផងដែរប៉ុន្តែហាក់នៅតែមិនទាន់អស់ចិត្តហើយគ្រានោះទោះបីជាលោកប្រឡងចូលលេខ2ទៅហើយក្ដីក៏លោកមិនទាន់សម្រេចចូលប្រឡូកក្នុងសិល្បៈនៅឡើយទីគឺលោកបានវិលត្រឡប់ទៅស្រុកកំណើតខេត្តសៀមរាបវិញដើម្បីរៀនបន្តនៅថ្នាក់អនុវិទ្យាល័យប៉ុន្តែក្នុងចិត្តរបស់លោកនៅតែតាំងចិត្តថាលោកនឹងឈោងចាប់យកអាជីពជាអ្នកចម្រៀងនេះឲ្យបានប៉ុន្តែលោកត្រូវតែរៀនឲ្យចប់សិនបើទោះមិនបានចប់បាក់ឌុបគឺចប់ត្រឹមឌីប្លូមក៏បានប៉ុន្តែពីនោះទោះបីជាលោកចប់លេខ2ទៅហើយមែនតែលោកក៏នៅតែមិនទាន់អស់ចិត្តដោយចង់ប្រឡងម្ដងទៀតយកលេខ1តែម្ដងហើយការគិតរបស់លោកនេះក៏បាននិយាយប្រាប់មិត្តភ័ក្ដិក្នុងសាលាទាំងអស់ផងដែរចំណែកមិត្តភ័ក្ដិក្នុងសាលាដោយឃើញលោកតាំងចិត្តយ៉ាងមុតមមបែបនេះក៏បានជួយជំរុញបន្ថែមទៀតគឺឲ្យលោកឡើងមកដាក់ពាក្យដើម្បីប្រឡងលើកទី3ទៀតដ
ยการเก็บตุกเนื้อปีตะกี้ประรุกถ้วยปิธีสมาจิตในชนะมวยปอนประมูลในหกสปรามเตียนุลูกไปสมือนกับบ้านดาเปียโจ้ประลองจำเรียงเกียร์ทำไมหายเลือกตีใบนี้ลูกกับบ้านเลือกบัตรจำเรียงดอกปีรุ่มบัตรบ้านลูกสินสีสมุดเตยเชียงประลองและบัตรนุเมียนจำนองเชียงถาขจรสมุดเมื่อตึงสมุดแหวนชายพอดช่วยเชียงเมฆเขียวขมาบางเมื่อหมอดเชียงชวบวันเพียเล่นพร้อมจันตรีห้อยรงเงียบรมคนคนตามมาเมื่อจันตุเพียงเรื่องแรงตรอจาสบาครอผู้ตามเสียงชนโลกมุ่งงกต่อจุลตาชีลัดพาวในการประลองเลือกที่ใบนี้เปรียอันตรีที่เรียกมันเอาลูกอ้อสังคมเลยคือปีนู้ลูกบ้านจบจำนัดธนาเลมวยด้วยการรุมตึงตุกมาดองนี้ลูกเมียนอารมณ์เกาะกระไดนั่งลมพืบอ้อปีใบดงคือเล่นตัวจัดสัดรุ่งเอาไว้ต่างอ้อให้มดเพะหนังสั้นเงียบบอกลูกก็ลมพืบเข้าตึกในกรุ๊กกรุ๊กนี้พองได้นี้มันเข้าปีเปียสลาวถาเพียยิ้มกงบานสมรัยนุ่งลอยในปีจบเลมวยนู้ลูกบ้านตัวดวงวันเจริญได้กระแนกกรรมการบ้านประดอลจุ่มให้กี้กับบานซอกไซตามตูดตูจีดเอาขึ้นตูเตียงปฏิพองได้ปนไตกวยสไดในชนามนู้ผู้ดอกบอลลูกกับบ้านใจทานเตะบัตรได้เหมือนบานเคืองโกลโปรชอบจำหนัดถนัดจีเนะจำเรียงเล็กมวยก็กรักสุดขมายปีเสพเนี่ยปลาตู้แตงแขดซิมเรียบนุ่งเลยดวงพยอสมบูรณ์เตะยอดนั้นจำคลายย่างหนักใดตู้ใบเกลียนุลูกชอบจีเลพีเล็กมวยกระดอยก็ลูกมันตอนสมราชจัดโจลปลาโลกน้องวิสัยดังไตรได้คือลูกบ้านเบิร์ตลับแต่แขดซิมเรียบบิ้งดังใบเรียนบันตอดอกปีนู้ลูกกึดถาจำประลองดีพลมจอบสันลูกนึ่งมีโอกาสมาเรียนบทเชียร์ไลน์เนื้อพนมปิงให้ก็เชียร์โอกาสโจ้ประลองขนมวิสัยศิลปะแต่มาดองน้ามวยลูกเนยวิจิตรยุบจุนมันต้อนเป็นกำลังสู้บูรพองบนใต้ขณะได้ลูกกำปองจ้องอารมณ์เตือนในการศึกษาดำใบประลองยกสัญญาบัตรดีพลมนู้ข้างบรรจุเชียร์เนื้อไอพนมปิงบ้านพญาหลึกขัดเตะแกะตวงลูกเอามาเชียร์มาดองจีปีดองดำบงลูกบ้านประกายถ้ามันต้อนจ้องโจ้ศิลปะตีปนตากิจแต่พญาสมบทตามโปรไพรส์นีเธออันจีนชี้บรรตอบรรตอบปีนุบ้านถวายลูกไม้อารมณ์นึกแต่จังคล้ายคลุนจินะจำเรียงโดยเดลุป้องปัฒนาตั้งปิดอาหมกหนุกดอยมันอาจจุกจัดบ้านลูกก็สำหรับถ่าหนังล้างหมกพนมปิงดับใบซาละบองอาชีพจินะจำเรียงในขนมวงเพลงคุศนาการหนุกเกิดสลักบาดเฮ้ยเนื้ออมลองจ้องชนะมวยปอนปรำบุญโดยหกสปรำหนุกลูกกับบ้านล้างหมกพนมปิงนึกไปมาเชียงในพนมเปญนี้ลูกไปเสมือนบ้านเชียงจำเรียงเมื่อบาดอำบองกีแต่บาดนุ๊กมีจำนองเชียงถาภูมิเชื่อยปลายชีวิตคือจะบาดได้ลูกในปุ่นบาดพลีนั่งจำนกเชียงได้ครวญเองให้คลำซาในจำเรียงนี้คือชีประวัติศาสตร์หาเปิดบ้านลูกตัวแต่หมัดดองและการนุ๊กลูกบ้านสลายนรีมาเนี่ยในขาดเสมเรียบโดยลูกได้เนียงชมุดตุนปนตายกูไอสดายบัดภูมิชัยปลายชีวิตนุบ้านบัดบางแต่หายยื่นรกสำเร็จดามปุ่มคืนตีคือมีนตาโอนบ้านบองตาตาลุล้อมมาเลือดเลูกสาวบองประโลกน้องศิลปะมุริยะคล้ายดอยนึกคืนสดายการศึกษาปีเสชนำนุคือจะชนำลูกประลองดิพลมพ้องลูกกับบานเวิร์ตลับเตอร์ไอสโลกกำนัดวิ่งดามใบประลองยกสัญญาบัดดิพลมปนตาปีเวิร์ตเวิ่งบ้านแต่มุริยะคล้ายนุข้างวัดจุจีดกับบ้านพญาลิขัดให้ลูกมาเป็นตีบโดยเครื่องกีฮายหยงหยอกแบบนี้ทั่วการตั้งจิตบอลลูกได้จ้องประลองยกสัญญาบัตรดิพลมนุก็มาโรลีมันเต็มมันดองมันเต็มมันดองหายตีบอมพอดลูกก็สมรจิตบ้องการศึกษาแต่งสรงกือเล่นจองบานสัญญาบัตรดิพลมมาไว้แต่งออกหายกับบานเบิ้ลมกพนมปิงจิตทำไมนั่งประกอบอาชีพกีแนจำเรียงในขนมวงเพลงโฆษณาการนุระหดโมกสมมันเจตหาการนกแนจำเรียงในขนมวงเพลงโฆษณาการหรือวงเพลงมัจจุจิตนุรูมินโดจิลูกอ้ำส่งเสริมลูกจินสะคอนได้เชียร์สปาไม่ระบาดเนศไรชนวันนะเนศไรหุยมีเนศไรสดสกหาเนื่องเนศไรปรุงยัดโทจะตามหลักใบมอนเยมปีลูกปิดเสมือนบิ้งบันท่ามเลยการหัดเชียงหนึ่งเชียงจมูกระบาดชิบลูกปิดเสมือนกับบ้านเชียร์ขัดคอมหัดไตในปนบัดพลีนั่งตุ่มนกเชียงปีดันไตกวาดชนามชนามในวงเพลงโฆษณาการนี่พองได้โดยจะเรียนปีลูกเฮงฮูเวงได้จีแซบโอเคในวงเพลงคุศนาการนี้นังเรียนปีลูกซาดสำเอาดนตรีกอก้องตระบะลูกแอมวันทอนดนตรีกอซาโซโฟนนังลูกนู่นยง
តន្ត្រីករត្រុំប៉ែតជាដើមឡាក់ប្រការនេះបានធ្វើឲ្យលោកមានចំណេះនិងជំនាញកាន់តែច្បាស់លាស់លើការហារៀននិពន្ធដំបូងដំបូងការដែលលោកច្រៀងនៅក្នុងវង់ភ្លេងអូកេសឯស្រុកកំណើតនោះពេលនោះលោកបាននិពន្ធនិងច្រៀងចម្រៀងដោយខ្លួនឯងផ្សាយតាមវិទ្យុជាតិជាបន្តបន្ទាប់ហើយក្រៅពីនេះកវីល្បីៗនៅសម័យនោះក៏បាននិពន្ធបទចម្រៀងឲ្យលោកច្រៀងជាហោះហែផងដែរដូចជាលោកម៉ៃធីរិតលោកម៉ាឡៅពីលោកខៀវសុខានិងលោកហេងហូវេងជាដើមឡាក់ចម្រៀងទាំងនោះរួមមានដូចជាបទភូមិអង្គរជ័យដែលបទនេះគឺជាស្នាដៃនិពន្ធទំនុកច្រៀងរបស់កវីសេកមាសម៉ាឡៅពីហើយដែលមានលោកសាទសំអោកជាអ្នកនិពន្ធបទភ្លេងគឺតាមរយៈបទភូមិអង្គរជ័យនេះហើយដែលបានធ្វើឲ្យគេឈ្មោះរបស់លោកពេជ្រសំមឿនល្បីល្បាញមែនទែនកាលពីជំនាន់នោះហើយបន្ទាប់មកមានបទអណិតផងស្រឡាញ់ផងដែលជាស្នាដៃនិពន្ធបទភ្លេងនិងទំនុកច្រៀងរបស់លោកខៀវសុខាបន្ទាប់មកមានបទពិភពស្នេហ៍ថ្មីដែលនិពន្ធបទភ្លេងនិងទំនុកច្រៀងដោយលោកហេងហូវេងលោកហេងហូវេងដែលជាសាបអកេសនៃវង់ភ្លេងឃោសនាការឬវង់ភ្លេងវិទ្យុជាតិនៅសម័យនោះនឹងជាបន្តមានបទផ្កាចម្ប៉ាខែកដែលលោកច្រៀងឆ្លងឆ្លើយជាមួយអ្នកស្រីកែវសុខានិងដែលជាស្នាដៃនិពន្ធរបស់លោកម៉ៃធីរិតផងដែរបន្ទាប់មកបទម្លិះរួតកំពង់ចាមបទមលុបអង្គាបោះនិងបទភរិយាចិត្តចើកជាដើមឡាក់ហើយក្នុងចំណោមនោះដូចយើងលើកឡើងមកហើយថាចម្រៀងដែលមានប្រជាប្រិយជាងគេគឺបទភូមិអង្គរជ័យដែលជាស្នាដៃនិពន្ធរបស់កវីសេកមាសម៉ាឡៃពីប៉ុន្តែបទនោះបានបាត់បង់រូបរាងទៅហើយរីឯបទផ្សេងផ្សេងទៀតក៏បានបាត់បង់ស្ទើរតែអស់ផងដែរសប្តាហ៍ថ្ងៃយើងឃើញនៅសល់តែចម្រៀងពីរបីបទប៉ុណ្ណោះគឺបទផ្កាចម្ប៉ាខែកដែលលោកច្រៀងឆ្លងឆ្លើយជាមួយអ្នកស្រីកែវសុខាបទមលុបអង្គាបោះនិងបទភរិយាចិត្តចើកនោះឯងហើយនេះគឺជាខ្លឹមសារនៃបទមលុបអង្គាបោះដែលជាសំនៀងនៅសល់ដល់ទេសទួចរបស់លោកពេជ្រសមឿនយប់ស្ងាត់ធម្មជាតិស្ងប់ស្ងៀមខ្លែងត្រង់មៀមត្រែកនោះគំរាមរីត្រីតានឹងយំត្រែកដល់ឲ្យមានទីបាត់អ្វីឬបាក់សីយាអ្នកយំព្រលឹងពីខ្ញុំភពខ្មៅសូនឈឹងព្រលឹងឃ្លាតឆ្ងាយចិត្តណាស់នឿយណាយមានមិនស្ដាយទេសង្ខារលោជាងរស់នៅអាណាថារួមគ្នាណាវាសនាដូចរូបីដូចទីមលុបអង្គាបោះដែលខ្ញុំយល់ខុសមាណាវិមានអនុគុសាវរីច្រើនរាប់រយលានឥឡូវវិមានខ្លាយទៅជាឋានបច្ឆាបុរណៈមលុបអង្គាបងបច្ឆាបុរណៈជ្រវាក់ឆក់កូនត្រាំយកវិញ្ញាណយកទាំងអនុសាវរីយ៍ហាប់រយលានលាតែនិទានតាមសង្សារងប់ស្ងាត់ដោយឡែកមានលោកអ៊ុំម្នាក់ធ្លាប់បានប្រាប់ខ្ញុំថាបាត់ផ្កាស្បៃរឿងដើមឡើយគឺច្រៀងដោយលោកពេជ្រសមឿននេះឯងតែក្រោយមកគេក៏បានយកមកឲ្យលោកដូចកំហាច្រៀងឡើងវិញដើម្បីថតថាសលក់លើទីផ្សាររីឯបាត់ដើមរបស់លោកពេជ្រសមឿននោះ
បានបាត់បង់ទៅហើយដោយសារជ្រៀងផ្សាយទៅតាមវិទ្យុជាតិមិនបានថតថាលោកដូចចម្រៀងដែលលោកដូចកំហាក់ជ្រៀងនោះទេដោយឡែកក្រៅពីហាត់នេះពុននឹងជ្រៀងលោកពេជ្រសមឿនក៏មានទេពកសលខាងស្មូតកំណាបានយ៉ាងពិរោះផងដែរហើយយើងរកឃើញនៅសម្លេងនៃទំនុកស្មូតមួយដែលនៅសេសសល់រហូតមកដល់សព្វថ្ងៃដោយលោកបានស្មូតរួមគ្នាជាមួយអ្នកស្រីហ៊ុយមាសផ្សាយតាមវិទ្យុជាតិនៅក្នុងរបបសាធារណរដ្ឋខ្មែរតែបទស្មូតនោះមានចំណងជើងថាសិទ្ធិមនុស្សគឺលោកស្មូតនៅក្នុងឱកាសពិភពលោកប្រពៃទិវាសិទ្ធិមនុស្សអន្តរជាតិហើយនេះគឺជាខ្លឹមសារនៃបទស្មូតសិទ្ធិមនុស្សនោះសួស្ដីលោកអ្នកនាងស្ដាប់ជាទីមេត្រីថ្ងៃនេះទី10ធ្នូគឺជាទិវាដែលសកលលោកបានប្រារព្ធធ្វើបុណ្យសិទ្ធិមនុស្សនីតិកំណាប់នៃវិទ្យុសំឡេងសាធារណរដ្ឋខ្មែរសូមចូលរួមក្នុងទិវាជាសកលនេះដោយសូមជូនកំណាប់មួយបកស្រាយពីសិទ្ធិមនុស្សតាមរយៈសំឡេងនាងហ៊ុយមាសនិងពេជ្រសមឿនដូចតទៅជាតិមនុស្សកើតមកមានជីវិតរស់នៅមានសិទ្ធិសេរីក្នុងការសរសេរនិយាយស្ដីភេទប្រុសឬស្រីស្មើភាពគ្នាទួងសានសូខ្មៅផៅតូចធំចង់រស់មនោរម្យជាអ្នកជាចង់ថ្កើងរុងរឿងដូចដូចគ្នាចង់បានសុខជាភាពជាមនុស្សធម្មជាតិបង្កើតរស់ក្រោមច្បាប់គ្មានភាពអ៊ូអាប់កាចរឹងរូបសិទ្ធិគោរពតាមភាពមនុស្សមិនឲ្យធ្លាយធ្លុះច្បាប់វិន័យនាយកពីដៃគូចម្រៀងឆ្លងឆ្លើយរបស់លោកពេជ្រសមឿនរួមមានដូចជាអ្នកស្រីហ៊ុយមាសអ្នកស្រីព្រំយទ្ធោអ្នកស្រីសុទ្ធសុខានិងអ្នកស្រីកែវសុខាចដាមឡាក់និយាយរួមដៃគូចម្រៀងឆ្លងឆ្លើយទាំងនេះសុទ្ធតែជាអ្នកចម្រៀងនៅក្នុងវង់ភ្លេងឃោសនាការជាមួយលោកទាំងអស់អោកាជួងរនដល់ក្នុងអោជាម៉ែមកនិយាយអំពីអាពាហ៍ពិពាហ៍វិញកាលអំឡុងចុងទសវត្សឆ្នាំ1960លោកពេជ្រសមឿនបានរៀបការជាមួយនារីម្នាក់ឈ្មោះពៅនរីផលដែលមានអាជីពជាតារាភាពយន្តនិងជាស្ត្រីមេម៉ាយកូនទីរីឯមូលហេតុដែលលោកស្គាល់ភរិយានេះគឺគ្រាដែលលោកទៅច្រៀងជាប្រចាំនៅរៀងកសាលមីកុងហើយលោកក៏បានចាប់ចិត្តស្រឡាញ់នាងនិងក្រោយមកក៏បានយកគ្នាជាគូស្វាមីភរិយាតែម្ដងប៉ុន្តែមិនបានរៀបការទេហើយក្រោយមកអ្នកទាំងពីរក៏បង្កើតបានកូនប្រុសម្នាក់ទៀតឈ្មោះពេជ្រសូលីវ៉ាន់ដូច្នេះបើសរុបទាំងកូនដើមនិងកូនចុងនេះពួកគាត់មានកូនក្នុងបន្ទុក3នាក់ចូលមកដល់សម័យលន់ណុលក្នុងអំឡុងទសវត្សឆ្នាំ1970លោកពេជ្រសមឿនក៏មិនខុសពីសិល្បករនានាផងដែរគឺលោកត្រូវរបបថ្មីតម្រូវឲ្យចូលបម្រើកងទ័ពដូចគេដូចឯងប៉ុន្តែលោកមានឈ្មោះត្រឹមតែជាទាហានសិល្បៈប៉ុណ្ណោះគឺមិនមែនជាទាហានចេញច្បាំងនៅសមរភូមិទីដោយការនោះលោកចូលបម្រើកងទ័ពនៅក្នុងអង្គភាពសែងគីមបារ៉ូរីឯអាជីពជាអ្នកចម្រៀងរបស់លោកនៅវង់ភ្លេងឃោសនាការឬវង់ភ្លេងវត្ថុជាតិនោះក៏នៅបន្តជាធម្មតាដូច្នេះហើយទើបជំនាន់នោះលោកនៅតែមានឱកាសច្រៀងបទថ្មីថ្មីដែលលោកបាននិពន្ធឲ្យខ្លួនឯងនិងកវីនានានិពន្ធឲ្យច្រៀងដដែលហើយលោកច្រៀងបានច្រើនទៀតផងប៉ុន្តែគួរឲ្យស្ដាយដោយសារបទចម្រៀងទាំងអស់របស់លោកច្រៀងផ្សាយទៅតាមវត្ថុជាតិហើយមិនត្រូវបានគេតាក់ទងយកទៅថតជាថាលោកដោយអ្នកចម្រៀងផ្សេងៗទៀតទើបពីប្រទេសជាតិផ្លាស់ប្ដូររបបនៅសម័យក្រោយៗមួយទៀតចម្រៀងទាំងនោះក៏បានបាត់បង់អស់ទៅនៅឆ្នាំ1975បន្ទាប់ពីពួកទាហានប៉ុលពតបានវាយផ្ដួលរំលំរដ្ឋាភិបាលរបស់លោកសេនាប្រមុខលន់ណុលនៅថ្ងៃទី17ខែមេសាគ្រួសារលោកពេជ្រសមឿនត្រូវបានគេចលៀសទៅតាមផ្លូវជាតិលេខ1ហើយក៏បានទៅទីនៅត្រឹមវត្តចម្ប៉ាគឺនៅកន្លែងដែលលោកស៊ីនស៊ីសមុទ្រត្រូវបានគេចលៀសទៅដល់ទីនោះផងដែរប៉ុន្តែលោកមិនបានជួបនឹងគ្រួសារលោកស៊ីនស៊ីសមុទ្រទីលោកជាប់នៅទីនោះបានប្រមាណថ្ងៃគេក៏បានដឹកលោកមកភ្នំពេញវិញចំណែកប្រពន្ធនិងកូនលោកមិនត្រូវបានគេយកមកជាមួយទីហើយរឿងក្រោយក្រោយមកទៀតគ្មាននរណាដឹងទីថានៅពេលដែលពួកខ្មែរក្រហមបញ្ជូនលោកមកក្រោយវិញនោះគេបានយកលោកទៅទីណាហើយសម្លាប់ចោលនៅទីណាទីគឺលោកបានបាត់ខ្លួនតាំងពីពេលនោះ
រហូតមកដល់នឹងសប្តាហ៍នេះចំណែកភរិយានិងកូនកូនរបស់លោកក្រោយមកមានគេនិយាយថាពួកអង្គការខោខ្មៅអាខ្មៅបានកែដាក់លើកប៉ាល់ទៅទម្លាក់នៅស្រុកចំការលើអាខេតកំពង់ចាមហើយប្រពន្ធនិងកូនកូនរបស់លោកទាំង3ក៏បានបាត់ខ្លួននៅទីនោះផងដែរដូច្នេះតាមការសន្និដ្ឋានលោកពេជ្រសមឿននិងភរិយារួមទាំងកូនកូនគឺសត្វត្រូវបានគេសម្លាប់ចោលនៅក្នុងរបបនោះបាត់អស់ទៅហើយព្រោះនៅក្រោយសម័យរំដោះគេប្រមាណលឺសូរដំណឹងអំពីលោកនិងក្រុមគ្រួសារថានៅរស់ឯកន្លែងណាទីគឺលោកនៅសេសសល់តែបងប្អូនមកកើត5នាក់ដែលបច្ចុប្បន្ននៅរស់អាខាតសៀមរាបតែក្រោយមកអ្នកខ្លះក៏បានចែកឋានទៅហើយតាមវ័យចាស់ជរាបាទនេះគឺជាប្រវត្តិដ៏ជក់ចិត្តមួយទៀតនៃអ្នកចម្រៀងជើងចាស់របស់យើងគឺលោកពេជ្រសមឿនដែលជាម្ចាស់បាត់ភូមិអង្គរជ័យដ៏ល្បីល្បាញកាលពីទសវត្សរ៍ទី60នោះហើយចុងក្រោយនេះមុននឹងគោរពលាខ្ញុំសូមផ្ញើចម្រៀងដ៏ពិរោះមួយបទរបស់លោកជូនលោកអ្នកទុកជាចំណងដៃដែលបទនេះមានចំណងជើងថាភរិយាចិត្តចៅគឺជាចម្រៀងដ៏តិចតួចក្នុងចំណោមបទចម្រៀងទាំងឡាយរបស់លោកដែលនៅសេសសល់រហូតមកដល់សប្តាហ៍នេះហើយថ្ងៃស្អែកខ្ញុំបាទសេងតារានឹងនាំយកប្រវត្តិសិល្បករជើងចាស់ជើងមួយរូបទៀតមកជម្រាបជូនសូមអរគុណអានិចាវៀតណាស្វាមីអាភួមរួមនៅក្នុងទ្រពមិនគប់ប្រតាត្រីបិទភ្នែកហើយនៅតែគ្រាន់បារួមនៅលើចន្ទាអនុរុងអវិជ័យខំត្រឡាញ់គេបដូផ្ដាច់ជីវិតស្លាប់រស់មិនគិតប្រងក្បិតតែស្រីមិនដឹងចិត្តគេប្រោស្នៀតណាដោះដៃទុកឲ្យរូបស្វាមីរួមនៃដូចជាទីមួយយ៉ាងរីចិត្តចើកមកកាមគុណរេគុណលាមកយល់ថាជាបការបងភ្លេចមិនក្រែងអាត្មាលួងក្នុងតណ្ហាមិនចេះកប់កល់រស់នៅធ្វើអ្វីស្រីអង្គុសលនាំតែអំពលវិលវល់ក្នុងលោកាជាតិជាស្រីក្បត់ចិត្តហួសដាប្រងតែចិត្តសាវាមិនយកតម្រាច្បាប់ស្រីThank you.
สนาสว่าไม่อาพบรวมแม่เอื้อขนงตรวบมันกว่าโปรสาใส่บัดพเนจรายเนื้อตายกรวนบานรวมไม่เหลือจนตาคอมตรอลั่นเก็บโดปดาจีวันหลับรวงมันเกิดรวงบัดตายเสร็จมันดังเจ็ดเก็บราสนีดเนื้อดอกใดสุขอ่อยรูปสวามีรวมในโลจีตีแม่มรีเจ็ดจากโมกามกุลเรจพุนเลี่ยมมงยวยข้าอาชีพกาเองมันกระเองหาดมาลุงขนมตอนหามันแจ้งกบกอลรวงในเพื่อไว้สรีอังกุศลน้อมตายอมพวลเรือวลขนมลูกกาจิตจิตไรกบจิตแม่โฆษณารวมแต่จิตสาวา